អូខេនេះគឺជារឿងពិតរបស់ក្មេងប្រុសម្នាក់ដែលឪពុកបោះបង់ចោលតាំងពីតូចធ្វើឲ្យអ្នកម្ដាយតែម្នាក់គត់ខិតខំតស៊ូដើរលក់នំដើម្បីចិញ្ចឹមកូនដល់តែ3នាក់អ្នកម្ដាយដែរទោះជាប្រុសផងអ្នកម្ដាយដែរទោះជាស្រីផងតែអ្នកមានអារម្មណ៍បែបណាបើសិនជារឿងនេះជារឿងរបស់អ្នកហើយនេះគឺជារឿងពិតរបស់ខ្ញុំអូខេស្ដាប់យ៉ានេះគឺជារឿងពិតរបស់ខ្ញុំតាំងពីតូចដល់ធំរស់នៅសែនលំបាកអត់ប៉ាមានម៉ាក់សែនកំសត់វេទនាទោះបីឆ្មៃកោទោះបីជាកុំកំព្រាតែខ្ញុំដឹងថាអ្វីដែលវេទនាមានម៉ាក់អត់ប៉ារស់នៅឈឺសាចិត្តខ្ញុំមិនចង់យំទេតែពេលគេតាហោជីវិតណាំទ្រូងនៅពេលដែលខ្ញុំឃើញគេមានម៉ាក់អីគេមានប៉ាជូនទៅសាលាចំណែកខ្ញុំវិញដើរលើផ្លូវមួយដូចជាគ្មានអនាថាប៉ុនដោយកុនដែងដូចជាខ្លែងដាច់ខ្សែហោះនៅលើវេហាជីវិតខ្ញុំមើលថាជីវិតរបស់ខ្ញុំវេទនាប៉ុណ្ណាទៅតាប៉ានឹងម៉ាក់បាយស្បាក់គ្រួសារម៉ាក់ទុករូបកូននៅជាមួយយាយតាអរគុណដល់ម៉ាក់រូបកូនដឹងថាដល់ម៉ាក់ជឿសាពុទ្ធកម្មវាសនាម៉ាក់ហូរទឹកភ្នែកពេលដែលកូនវិចារម៉ាក់ហូរទឹកភ្នែកពេលដែលគេមើលងាយកូនថាកូនអត់ប៉ាម៉ាក់ហូរទឹកភ្នែកមិនដឹងនិយាយយ៉ាងណាម៉ាក់អាណិតរូបកូនម៉ាក់ស្រឡាញ់រូបកូនម៉ាក់មិនចង់ឲ្យកូននេះដាបាត់សាម៉ាក់មិនចង់ឲ្យកូននេះតែតោកូនឯកាកូនជឿសាម៉ាក់ស្រឡាញ់រូបកូនពេលកូនអត់ប៉ាកូនជឿចាប់កូនជឿសាកូនស្រឡាញ់ដល់ម៉ាក់ខ្លាំងមកឆ្នាលីលោកកាជួបតែរឿងជឿចាប់ខ្លោចសាតែចិត្តខ្ញុំមិនតវ៉ាឲ្យវាស្នាខ្ញុំមានរស្មីខ្ញុំត្រូវគ្របចោលកសាងជាថ្មីឲ្យមានតម្លៃគេឈ្មោះថាថ្លៃពេញលោកកាទូកាស្មោកជាតិនិញជាមនុស្សម្នាក់តែងតែជឿចាប់តែចិត្តខ្ញុំមិនអាចស្លាប់ទោះជឿចាប់ទោះធ្លាប់ឯកាខ្ញុំត្រូវក្រោកឈរងើបឡើងជាថ្មីជំនះអ្វីៗដែលជាឧបសគ្គរារាំងយើងមួយគឺអ្នកម៉ាក់2គីឡូប៉ា3គីឡូយាយ4គីឡូប៉ាជាអ្នកមានគុណមានធម៌ករណាបង្កើតរូបខ្ញុំមកតាំងពីតូចខ្លួនស្មាគាត់មានសច្ចៈមានធម៌មុនិតាគាត់ស្រឡាញ់រូបខ្ញុំពីតដោអបេខាទោះតែខ្ញុំខលខូចនឹងតែមានមេត្តាខ្ញុំស្រឡាញ់ម៉ាក់ម្នាក់ព្រោះតែខ្ញុំខឹងប៉ាបោះបង់រូបខ្ញុំតាំងពីវ័យកុមារទោះតែខ្ញុំកំព្រារស់នៅឯកាដូចជាប៉ាបោះបង់ឲ្យកូនរស់ជាផ្សារកូនកូនមកភ្លេងកតញ្ញូក៏តាក់វេទិតាបង្កើតរូបខ្ញុំមកឲ្យរស់លើលោកាបានស្គាល់ជាតាបានស្គាល់សាសនាបានគិតពលីថ្ងៃគាត់លោកយាយលោកតាបានស្គាល់ព្រះអាទិត្យរះនៅលើវេហាបានស្គាល់ជីវិតមនុស្សមុននឹងបាត់សង្ខារស្គាល់ភាពជាចាប់វេទនាខ្លោចសាបានស្គាល់សបាយកម្មអ្នកតណ្ហាស្គាល់អ្វីគ្រប់យ៉ាងមានតែលើលោកកាមានតែលើលោកកាយោតែចិត្តខ្ញុំមិនតវ៉ាឲ្យវាស្នាខ្ញុំមានរស្មីខ្ញុំត្រូវគ្របចោលកសាងជាថ្មីឲ្យមានតម្លៃគេឈ្មោះថាថ្លៃពេញលោកាទូកាត់មកជាតិនិញជាមនុស្សម្នាក់តែងតែជឿចាប់តែចិត្តខ្ញុំមិនអាចស្លាប់ទោះជឿចាប់ទោះធ្លាប់ឯកាខ្ញុំត្រូវគ្របចោលងើបឡើង
ងជាថ្មីជំនាញអ្វីៗដែលជាឧបសគ្គរារាំងយើងនៅលើពិភពលោកនេះអ្វីដែលកូនតែងប្រាថ្នានោះគាត់តែចង់ឃើញមុខអ្នកមានគុណតែប៉ុណ្ណោះគាត់មកគិតអំពីមានក្រមនោះទេសំខាន់អ្នកមានគុណបានបង្កើតកូនមកគឺមហាប្រគុណគ្មានអ្វីប្រៀបផ្ទឹមពុំបានឡើយមួយជាតិនេះគឺគាត់មិនចង់បានអ្វីក្រៅអំពីអ្នកមានគុណនោះឡើយអ្នកដែលកូនស្រឡាញ់បំផុតនៅលើពិភពលោកនេះគឺអ្នកម្ដាយតែម្នាក់គត់អ្នកមានគុណឯលើកទឹកខ្ញុំយល់ថាជីវិតមានដំឡៃខ្ញុំត្រូវក្រោកឈរសាងជីវិតជាថ្មីពុលលបងលបងដែលមិនទាន់ដឹងអីមានឆ្នាំយានមកជុកកឆារាល់ថ្ងៃបើកឹកពីធ្វើអញ្ចឹងអនាគតជាស្អីយើងត្រូវក្រោកឈរសាងជីវិតជាថ្មីឈប់ខ្សែគ្រឿងញៀនឈប់បំពេញលោកីយើងចាប់ដៃគ្នាធ្វើអ្វីដែលថ្មីយើងឈប់កំសាអោកយ៉ាក្រក្រៃព្យាយាមប្រឹងប្រែងអនាគតខ្លាចខ្លាយកុំយកពេលវេលាទៅធ្វើអ្វីគ្មានន័យព្យាយាមតស៊ូគង់តបានជោគជ័យធ្វើឲ្យជីវិតមានពលិថាថ្លៃពីដោយប្រច័ន្ទរះបំភ្លឺផែនដីដកដង្ហើមឲ្យវិញហើយគិតជាថ្មីបំភ្លឺចៅរឿងអតីតវប្បដិសរីជាយមាំងកលៀងឬមាំងគុលជោគជ័យងើបឈរម្ដងទៀតចាប់ដើមក្តាប់ដៃស្រែកថាជីយោជីវិតខ្ញុំមាននៅស្រែកថាជីយោជីវិតខ្ញុំក្លាថ្លៃយ៉ាហេបងនេះដែរសូមផ្ញើជូនទៅអ្នកដែលមានរូបពិតដូចជាខ្ញុំ